ខ្យល់ព្យុះប្រម៉ោយដំរីបោកបក់យ៉ាងខ្លាំងនៅក្រុងព្រះសីហនុនៅកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2022នេះមានខ្យល់ព្យុះប្រម៉ោយដំរីមួយយ៉ាងខ្លាំងបានកើតឡើងនៅលើផ្ទៃសមុទ្រទល់មុខឆ្នេរអូត្រេសក្រុងព្រះសីហនុអាជ្ញាធរខេត្តព្រះសីហនុបានអំពាវនាវឲ្យប្រជាពលរដ្ឋអ្នកនេសាទនិងអ្នកធ្វើដំណើរតាមផ្លូវសមុទ្រក៏ដូចជាភ្ញៀវទេសចរដែលកំសាន្តតាមសមុទ្របង្កើនការប្រុងប្រយ័ត្នស្របពេលដែលធាតុអាកាសមានភ្លៀងធ្លាក់ស្ទើរគ្រប់តំបន់នៅក្នុងព្រះរាជាណាចក្រកម្ពុជាបាទប្រិយមិត្តទាំងអស់គ្នាបាទនេះជាបាទព័ត៌មានជូនដំណឹងមួយបាទតកតងនឹងអាកាសធាតុនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងបាទអញ្ចឹងកាលពីល្ងាចថ្ងៃទី23ខែមិថុនាបាទឆ្នាំ2022ហ្នឹងបាទគឺនៅឯក្រុងព្រះសីហនុបាទគឺកាត់ឡើងនៅព្យុះប្រម៉ោយដំរីក៏ដូចជាបាទនៅអាកាសធាតុខ្មួលខ្មាញ់តែម្ដងពោពេញទៅដោយពពកណាបាទអញ្ចឹងទេខាងក្រសួងធនធានទឹកលោកក៏បានជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសទាំងអស់ហ្នឹងបាទបង្កើននៅការប្រុងប្រយ័ត្នបាទពីព្រោះថាអាកាសធាតុភ្លៀងធ្លាក់ក៏ដូចជាខ្យល់កន្ត្រាក់ខ្យល់ព្យុះនានាហ្នឹងបាទគឺចាប់ផ្ដើមធ្លាក់នៅបាទចុងខែមិថុនានេះទៅហើយបាទអញ្ចឹងទេបងប្អូនការធ្វើដំណើរមិនថានៅតាមសមុទ្រក៏ដូចជានៅតាមបាទផ្លូវនានាទេបាទមេត្តាប្រុងប្រយ័ត្នបាទមានអាវភ្លៀងតាមម៉ូតូតាមបាទខ្លួនទៅបាទហើយនៅពេលដែលមានអាកាសធាតុបាទពពកខ្មៅខ្មួលខ្មាញ់ខ្យល់អីបាទមេត្តារោគបាទទីជំរកប្រកបដោយសុខសុវត្ថិភាពផងដែរបាទជៀសវាងនៅបាទហានិភ័យឬក៏គ្រោះថ្នាក់ធម្មជាតិនានាកើតឡើងបាទអរគុណណាស់ប្រិយមិត្តទាំងអស់គ្នាបាទកុំភ្លេចជួយចុចពីថាជឿ Subscribe Like និង Share បាទជួបគ្នាជាបន្តជាមួយនឹងព័ត៌មានថ្មីថ្មីបាទទាំងក្នុងនិងក្រៅប្រទេសពី Channel Total HD បាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។